ถ่ายรูปได้เลยค่ะนี่ถ่ายรูปได้เลยเรือสีเหลืองครับไปไหนคะนนทบุรีไปได้แต่กลับไม่ได้นะโอเคได้ไม่กลับใช่ไหมครับสองคน42บาทជម្រាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកកាន់វីដេអូខ្ញុំម្ដងទៀតហើយបាទអញ្ចឹងណាថ្ងៃនេះនាំបងប្អូនដែរមកលេងប្រទេសថៃទៅជិះទូកដើរលេងបើសិនជាបងប្អូនមិនដឹងថានាំគ្នាទៅណាណាបាទនេះពួកយើងនាំគ្នាមកទិញសម្បត្តិដើម្បីជិះទូកនៅឯស្ពានថាក់ស៊ីនដែលភាសាថៃគេហៅថាសភានថាក់ស៊ីនបាទដែលសម្បត្តិជីទូកក្នុងម្នាក់22បាតប្រហែលជា2500រៀលទៅបើសិនជាត្រឡប់មកវិញទៀតតម្លៃម្នាក់22បាតទៀតចឹងម្នាក់44បាតតែនេះដែលសារពួកខ្ញុំមកដល់ពេលល្ងាចហើយចឹងជីតែទៅប៉ុណ្ណោះមិនជីត្រឡប់មកវិញទេបើសិនជាបងប្អូនជីដាលេងគួរតែជីពីព្រឹកឬក៏ថ្ងៃត្រង់ក៏បានដើម្បីមានសម្បត្តិត្រីជីត្រឡប់មកវិញងាយស្រួលសម្រាប់បងប្អូនពួកសម្រាប់ខ្ញុំនៅបកកអញ្ចឹងខ្ញុំស្គាល់មធ្យោបាយធ្វើដំណើរត្រឡប់មកផ្ទះវិញដោយងាយស្រួលបាទដាលេងបើទេសភាពនៃអាយនឹងធ្វើឲ្យយើងមានអារម្មណ៍
ស្រស់ស្រាយគិតអ្វីបានថ្មីថ្មីជាច្រើនបងប្អូនហើយក៏សូមអរគុណដែលបានទស្សនាវីដេអូរបស់ខ្ញុំបាទពីដើមរហូតដល់ចប់ជួបគ្នានៅអប៊ីសូតក្រោយបាយបាយ